នេះភូឯងនៅលាងឡានជូតឡានឲ្យស្អាតដូចណា អឺគេគេជូតមិនស្អាតចាយអធិស្ឋានខ្ញុំខ្ញុំមកថ្មីខ្ញុំអត់ដឹង តែឃើញអ៊ីចុងភៅជូតផ្ទះពីព្រឹកមិញហ៎ជូតឲ្យស្អាតដូចអ៊ីចុងភៅនឹងចឹងដូចណា អូ អុយថាចអីណា ឃើញឃើញចាជូតឡាននេះ ឲ្យប្រាប់ថាឲ្យជូតឡានឲ្យស្អាតដូចអ៊ីជូតផ្ទះមិនមែនឲ្យយកប្រដាប់ជូតផ្ទះយកមកជូតឡានទេនេះគេប្រើនេះឲ្យរៀបផ្លាច់ខ្លះផងឲ្យគេប្រើនេះប្រើនេះប្រើនេះយកណាអើយតិចហើយលោកហើយថាចអីទៀតហើយ ឃើញឃើញចាថាប្រើ ឲ្យប្រើអានេះនឹងឲ្យប្រើគួរគិតមិនមែនយកក្បាលនឹងយកទៅជូតឡានទេលោកអើយ អឺបាទរៀបរួអូនអាចខូចគេ ចាយនៅទេអត់បងយកមកដាក់ CV ធ្វើការ ចាអឺអូនឯងមានរឿងអីប្រាប់បង បើអ្នកគ្រប់គ្រងហ៎ ហ្នឹងគ្រប់គ្រងហ្នឹងនិយាយថាឥឡូវឥឡូវចេះអូនឯងទុកតែបើលេខទូរស័ព្ទបងមកណាទុក Facebook ទុក Facebook បងមកអឺហើយចាំថ្ងៃស្អែកឡើងអឺតាមអូនទៅវិញទៅឲ្យបងតាក់អូនមក ចឹងហ៎ចាចាំកាត់ទេចឹងបង នេះភូ បាទ យកជូតឡានជូតអីហើយអត់រៀងឡានរៀងអីជូតឡានអត់ ខ្ញុំខ្ញុំជូតឡើយ បើអ្នកជូតឡាន ខ្ញុំខ្ញុំអ្នកក្រុងឡាន អីដាក់ដៃជូតឡានគ្រប់គ្រងហ្នឹងចាប់ហ្មង គ្រប់គ្រងគ្រប់គ្រងឡានហ្នឹង ជួយដែរ ចាវាសួរមកយក CV មកហ่าទៅក្នុងនេះភូឯងនៅលាងឡានជូតឡានឲ្យស្អាតដូចណា អឺគេគេជូតមិនស្អាតចាយអធិស្ឋានខ្ញុំខ្ញុំមកថ្មីខ្ញុំអត់ដឹង អើយតែឃើញអ៊ីចុងភៅជូតផ្ទះពីព្រឹកមិញហ៎ជូតឲ្យស្អាតដូចអ៊ីចុងភៅនឹងចឹងលឺនៅ អូខ្ញុំចាំហើយអ៊ីចុងទៅ អេថាចអីណា ឃើញឃើញចាជូតឡាននេះ ឲ្យប្រាប់ថាឲ្យជូតឡានឲ្យស្អាតដូចអ៊ីជូតផ្ទះមិនមែនឲ្យយកប្រដាប់ជូតផ្ទះយកមកជូតឡានទេ ខ្ញុំឃើញអ៊ីចុងភៅយ៉ាងជូតជូតផ្ទះ អើយនេះគេប្រើនេះឲ្យរៀបផ្លាច់ខ្លះផងឲ្យគេប្រើនេះប្រើនេះប្រើនេះយកណាមិនឃើញអ៊ីជូតផ្ទះជូតអីយកជូតនឹងដែរទេ អូយល់យល់យល់ អើយ យល់ អើយតិចហើយលោកហើយថាចអីទៀតហើយ ឃើញឃើញចាថាប្រើ ឲ្យប្រើអានេះនឹងឲ្យប្រើខួរគិតមិនមែនយកក្បាលនឹងយកទៅជូតឡានទេលោកអើយកុំល្ងងពេកណែគេចាក់សាប៊ូនឹងចូលចឹងមកចាក់សាប៊ូចឹងមកណែហើយយកអាកណាត់នឹងមកជ្រលក់ជ្រលក់ជ្រលក់ចឹងមកឲ្យចេញពពុះមកហើយយើងដោះចេះណៅអឺអឺពូចឹងពូចឹងណែដោះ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 ចឹងមកណាដោះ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 គ្រប់កន្លែងចឹងមកជូតចេះឃើញទេជូតចឹងជូតចឹងជូតឲ្យស្អាតចឹងមកមកឃើញអត់ឃើញអត់ហើយឃើញស្អាតចឹងអត់ឃើញចៃជូតស្អាតអត់ឃើញអត់ថ្ងៃក្រោយចេះលឺនៅធ្វើឲ្យស្អាតចឹងអញជួននេះធូមកលៀងឡានឥឡូវអញធ្វើខ្លួនឯង អរគុណចា អើយណែតាមកយក CV មកហាទៅក្នុងនេះភូឯងនៅលាងឡានជូតឡានឲ្យស្អាតលឺនៅ អឺគេគេជូតមិនស្អាតចាយអធិស្ឋានខ្ញុំខ្ញុំទុំមកថ្មីខ្ញុំអត់ដឹង អើយតែឃើញអ៊ីចុងភៅជូតផ្ទះពីព្រឹកមិញហ៎ជូតឲ្យស្អាតដូចអ៊ីចុងភៅនឹងចឹងលឺនៅ អូខ្ញុំខ្ញុំចាំហើយអ៊ីចុងភៅឃើញឃើញចាជូតឡាននេះ ឲ្យជូតឡានឲ្យឲ្យស្អាតដូចអ៊ីចុងភៅមិនមែនឲ្យយកប្រដាប់ជូតផ្ទះយកមកជូតឡានទេ ខ្ញុំឃើញអ៊ីចុងភៅយ៉ាងជូតជូតជូតផ្ទះ អត់មានប្រើខួរនេះទេអីប្រើខួរយល់អត់ប្រើខួរ ប្រើខួរ មិនធ្វើចឹងទេលោកអើយឲ្យ reflect ខ្លះផងណែគេប្រើអានេះគេប្រើអានេះឲ្យវាដឹងផង អូយល់យល់យល់ យល់ អើយ យល់ ហើយថាចអីទៀតហើយ ឃើញឃើញចេះថាប្រើវិភ្លេចខួរក្បាលយកទៅធ្វើហ្នឹង ឯងឲ្យយកខួរក្បាលមកគិតមិនមែនឲ្យយកខួរក្បាលទៅជូតឡានហ្នឹងទេ ចឹងទេ យកកសែងពោះកដាក់ទឹកសាប៊ូយកមកជូតឲ្យស្អាត អូយល់បាត់ អើយ ត្រូវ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 យកកសែងជូត